ជំរាបសួរបងប្អូនជារំជិតទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ9រោចខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2612ត្រូវនៅថ្ងៃទី20ខែកុម្ភៈគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជារំជិតតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ លោកសំរាំងស៊ីបញ្ជាក់ថាការងារនិងតួនាទីជាអ្នកនយោបាយរបស់លោកនៅតែមានតម្លៃដដែលលោកនៃនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមេនៈសិកាខ្មែរបានលើកឡើងឲ្យដឹងតាមរយៈអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីនៅចុងសប្តាហ៍នេះបានបញ្ជាក់ថាការងារនិងតួនាទីជាអ្នកនយោបាយរបស់លោកនៅតែមានតម្លៃដដែលគឺមានតម្លៃដោយកាលដែលលោកនៅកាន់តំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិ ការបញ្ជាក់របស់លោកសំរាំងស៊ីគឺបានកើតឡើងក្រោយពីលោកត្រូវបានរងសម្ពាធនយោបាយឲ្យលាលែងចេញពីតំណែងប្រធានគណៈបក្សសង្គ្រោះជាតិគេហទំព័រមេនៈសិកាខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំរាំងស៊ីបានបញ្យល់ថាការងារនិងតួនាទីរបស់អ្នកនយោបាយនៅតែមានបន្តដរាបណាមានការគ្រប់គ្រងពីប្រជារាស្ត្រឲ្យអ្នកនយោបាយនោះបំពេញបេសកកម្មរបស់ខ្លួនដោយដែលបានប្រគល់ជូនដោយមួយផ្នែកធំលើសលប់នៃប្រជាជាតិទាំងមូល លោកសំរាំងស៊ីក៏បានបញ្ជាក់ដែរថាមិនត្រឹមតែមុខតំណែងប្រធានគណៈបក្សសង្គ្រោះជាតិនោះទេលោកក៏ហ៊ានលះបង់អ្វីៗគ្រប់យ៉ាងសូម្បីតែជីវិតជូនប្រទេសកម្ពុជានិងប្រជាពលរដ្ឋកម្ពុជា អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីបានសង្កត់ធ្ងន់ថាមិនមែនតែតំណែងរបស់លោកនោះទេសូម្បីតែជីវិតរបស់លោកក៏លោកត្រូវតែលះបង់ឲ្យតែជារបស់លោកនៅរស់គណៈបក្សសង្គ្រោះជាតិនៅរស់នៅគង់វង្សដើម្បីការពារផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋខ្មែរគ្រប់កលៈទេសៈទាំងអស់លោកនៅតែរក្សាឧត្តមគតិសង្គ្រោះជាតិនៅក្នុងបេះដូងរបស់លោកជានិច្ច លោកសំរាំងស៊ីបានបញ្យល់ច្បាស់ច្បាស់ថាដរាបណាជីវិតរបស់យើងនៅមានយើងត្រូវបន្តសង្គ្រោះជាតិយើងហើយត្រូវសង្គ្រោះជាតិយើងឲ្យបានយើងត្រូវសម្រេចគោលដៅរបស់យើងឲ្យបានគឺការផ្លាស់ប្ដូរជីវិតជំនាញដោយសន្តិវិធីតាមរយៈការបោះឆ្នោតជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិគឺជាជោគជ័យរបស់ប្រជារាស្ត្រខ្មែរទាំងមូលដូចនេះយុទ្ធសាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិនៅតែបន្តអនុវត្តឲ្យមានប្រសិទ្ធភាពដដែល ប្រជាប្រឆាំងប្រកាសមិនចូលប្រជុំសភាដើម្បីអនុម័តវិសោធនកម្មច្បាប់បកនយោបាយលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រវិទ្យុអេស៊ីសេរីបានចុះផ្សាយឲ្យដឹងថាគណៈបក្សសង្គ្រោះជាតិសម្រេចមិនចូលរួមប្រជុំវិសាមញ្ញរដ្ឋសភាដើម្បីពិភាក្សានឹងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅថ្ងៃទី20កុម្ភៈឡើយ មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអះអាងថាវិសោធនកម្មច្បាប់នេះត្រូវបានធ្វើឡើងផ្ទុយទៅនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកហើយថាវាជាការដាក់គំនាបលើគណៈបកដៃគូប្រកួតប្រជែងគេហទំព័រវិទ្យុអេស៊ីសេរីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈប្រធានក្រុមសមាជិកសភាគណៈបក្សសង្គ្រោះជាតិលោកសុនឆៃបញ្ជាក់ប្រាប់នៅរុស្ស៊ីថ្ងៃទី15កុម្ភៈថាដំណើររៀនគណៈបក្សសង្គ្រោះជាតិនឹងមិនចូលរួមក
ការគៀបសង្កត់គណៈបកប្រកួតប្រជែងមិនឆ្លបបញ្ចាំងពីឆន្ទៈពលរដ្ឋបង្កឲ្យមានការប្រឆាជាតិធ្ងន់ធ្ងរនិងមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យ ទី 1 គឺអាចនឹងរៀបចំធ្វើឡើងក្នុងបំណងដើម្បីធ្វើការគៀបសង្កត់ឬក៏រំខានទៅដល់គណៈបកប្រកួតប្រជែងជាពិសេសគណៈបកសង្គ្រោះជាតិនឹងតែម្ដង ទី 2 យើងឃើញថាការធ្វើសេចក្តីព្រៀងនេះគឺមិនឆ្លបបញ្ចាំងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរនោះទេ ទី 3 ច្បាប់នេះបើចេញទៅអាចនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរ ធ្វើឲ្យពលរដ្ឋមិនអាចបញ្ចេញឆន្ទៈរបស់គេក្នុងការគ្រប់គ្រងនយោបាយណាមួយទៅតាមគោលការណ៍ប្រជាធិបតេយ្យហើយទី 4 យើងឃើញថាការធ្វើច្បាប់នេះមិនប្រជាធិបតេយ្យទេ លោកសុនឆៃថ្លែងទៀតថាវិសោធនកម្មច្បាប់នេះនឹងប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ដំណើរការប្រជាធិបតេយ្យនិងមិនមានផលប្រយោជន៍ដល់សង្គមជាតិនោះទេ លោកស្នើឲ្យគណៈបកកាន់អំណាចកុំអនុវត្តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះ ក្រៅពីនេះលោកសុនឆៃសង្ឃឹមថាគណៈបកកណ្ដាលអំណាចនឹងពិចារណាឡើងវិញចំពោះការកែលម្អសកម្មភាពនៃការតាក់តែងច្បាប់ដោយបំពេញបែបនេះពីព្រោះវានឹងធ្វើឲ្យរដ្ឋាភិបាលមានកេរ្តិ៍ឈ្មោះមិនល្អលើឆាកអន្តរជាតិឬអាចនឹងរងទណ្ឌកម្មពីសហគមន៍អន្តរជាតិទៀតផង
រដ្ឋសភាសម្រេចបើកកិច្ចប្រជុំវិសាមញ្ញដើម្បីកែប្រែច្បាប់នេះមិនដល់មួយសប្តាហ៍ផងបន្ទាប់ពីមានសំណើរបស់ក្រុមដំណើររាជគណៈបកប្រជាជនកម្ពុជាចំនួន 60រូបតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន អគ្គលេខាធិការនៃជំនាញដឹកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបញ្ជាក់ថារដ្ឋសភានឹងនៅតែបើកសម័យប្រជុំវិសាមញ្ញនីតិកាលទី5នៅព្រឹត្តិការណ៍ទី20កុម្ភៈដល់ដែរដើម្បីពិភាក្សានិងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបើទោះបីជាក្រុមដំណើររាជគណៈបកសង្គ្រោះជាតិប្រកាសថាមិនចូលរួមកិច្ចប្រជុំនៅថ្ងៃនេះ វិសោធនកម្មច្បាប់នេះរងការរិះគន់ថាត្រូវបានធ្វើឡើងសម្ដៅរឹតបន្ទឹងគណៈបកប្រឆាំងជាពិសេសប្រធានគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីដែលកំពុងតែហុំព័ទ្ធដោយបណ្ដឹងជាច្រើននៅតុលាការធ្វើឲ្យលោកសំរាំងស៊ីបង្ខំចិត្តលាលែងពីតំណែងប្រធានគណៈបក សមាជិកសភាសហរដ្ឋអាមេរិកមកពីគណៈបកប្រជាធិបតេយ្យនៅក្រុងឡុងប៊ីជរដ្ឋកាលីហ្វ័រញ៉ាលោកអាឡិនលូវែនថល កាលពីថ្ងៃទី 15 ខែកុម្ភៈបានថ្លែងនៅក្នុងសម័យប្រជុំសភាជាន់ទាបអាមេរិកថាសេចក្តីព្រាងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះនឹងផ្ដល់នូវអំណាចយ៉ាងទូលំទូលាយដល់រដ្ឋាភិបាលដើម្បីអាចបញ្ឈប់គណៈបកនយោបាយស្រេចតាអំពើចិត្ត លោកជំរិនអរិយសភាកម្ពុជាកំអនុម័តវិសោធនកម្មច្បាប់នេះដែលលោកយល់ថាពុំមានលក្ខណៈប្រជាធិបតេយ្យនិងអាចរុញកម្ពុជាឲ្យក្លាយជាប្រទេសដែលគ្រប់គ្រងដោយគណៈបកតែមួយ ចំណែកសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតអឺរ៉ាវិញកាលពីថ្ងៃទី15កុម្ភៈក៏បានចេញសេចក្តីថ្លែងការណ៍រួមមួយស្នើបកកាន់អំណាចមិនអាចអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះដែរ សម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតលើកឡើងថាសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយធ្វើឡើងតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីនិងដំណើររាជគណៈបកកាន់អំណាចមានចេតនាដើម្បីផ្អាកបញ្ឈប់ឬរំលាយគណៈបកនយោបាយនិងប្រធានព្រមទាំងថ្នាក់ដឹកនាំគណៈបកនយោបាយ ពួកគេថាការអនុវត្តនេះគឺជាឧបករណ៍នយោបាយដែលរារាំងឬបំបិទការចូលរួមសកម្មភាពនិងការប្រកួតប្រជែងរបស់គណៈបកនយោបាយក្នុងការបោះឆ្នោតឆ្នាំ2017និងឆ្នាំ2018ខាងមុខបន្ថែមពីលើនេះវិសោធនកម្មច្បាប់នេះក៏បង្ហាញពីការជ្រៀតជ្រែករបស់រដ្ឋាភិបាលនៃបកកាន់អំណាចក្នុងកិច្ចការផ្ទៃក្នុងរបស់គណៈបកនយោបាយផ្សេងៗនិងរដ្ឋបាលសកម្មភាពនយោបាយរបស់គណៈបកនិងឈានដល់ការរំលាយគណៈបកនយោបាយទៀតផង សម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតវិភាគថាខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះបានផ្ដល់អំណាចឲ្យក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលនៃគណៈបកកាន់អំណាចនិងតុលាការក្នុងការបកស្រាយសកម្មភាពហាមឃាត់កំហុសឬបលល្មើសរបស់គណៈបកនយោបាយណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋឬធ្វើការញុយញងដែលនាំឲ្យមានការបែកបាក់ជាតិ កន្លងទៅដោយសារតែការបញ្ចេញមតិនិងសកម្មភាពនយោបាយតែក្រោមហេតុផលសន្តិសុខឬពិបត្តិល្មើសញុយញងរដ្ឋាភិបាលនិងអាជ្ញាធរបានអន្តរាគមន៍បង្ក្រាបនិងប្តឹងរហូតដល់មានការចោទប្រកាន់ពីតុលាការលើអ្នកនយោបាយដំណើររានិងសមាជិកប្រសិទ្ធិនៃគណៈបកប្រឆាំងព្រមទាំងសកម្មជនការពារសិទ្ធិមនុស្សនិងអ្នកវិភាគជាច្រើនរូប សម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតវិភាគទៀតថាការឲ្យអំណាចទៅក្រសួងមហាផ្ទៃក្នុងការផ្អាកឬបញ្ឈប់សកម្មភាពនយោបាយនិងរហូតប្តឹងទៅតុលាការកំពូលដើម្បីរំលាយគណៈបកនយោបាយណាមួយផ្អែកលើការបកស្រាយយ៉ាងទូលំទូលាយជុំវិញទៅនឹងបញ្ហាប៉ះពាល់សន្តិសុខនៃរដ្ឋនិងការញុយញង់ឲ្យមានការបែកបាក់ជាតិនិងបង្កើតជាទំនាស់ផលប្រយោជន៍នៃការប្រើអំណាចទៅបញ្ឈប់ឬផ្អាកសកម្មភាពគណៈបកដែលប្រកួតប្រជែងជាមួយខ្លួន មយ៉ាងទៀតចៅក្រមនៅមន្ត្រីតុលាការមិនទាន់មានឯករាជ្យភាពពេញលេញនិងមួយចំនួនជាសមាជិកនៃគណៈបកដែលជាហេតុដែលធ្វើឲ្យការអនុវត្តច្បាប់បែបនេះមិនត្រឹមត្រូវនៅស្ថិតក្រោមសម្ពាធនយោបាយសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតរកឃើញទៀតថាវិសោធនកម្មច្បាប់នេះក៏នឹងឈានដល់ការលុបបំបាត់ឆន្ទៈនយោបាយរបស់ប្រជាពលរដ្ឋដែលផ្ដល់ឲ្យដំណើររាជជាប់ឆ្នោតរបស់ខ្លួនតាមរយៈការបោះឆ្នោត ក្នុងករណីរំលាយគណៈបកនោះនឹងបាត់បង់នូវអាសនៈជាអ្នកដំណើររាសមាជិកប្រសិទ្ធិសមាជិកក្រុមប្រសាខុំសង្កាត់ក្រុងស្រុកខណ្ឌនៅរាជធានីខេត្តដែលខ្លួនមានសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតមើលឃើញថាច្បាប់ស្តីពីគណៈបកនយោបាយត្រូវគោរពសិទ្ធិសេរីភាពខាងនយោបាយនិងការប្រកួតប្រជែងនៃគណៈបកនយោបាយស្របតាមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយច្បាប់ឯកបកនៃគណៈបកកាន់អំណាចនេះមិនត្រូវអនុម័តក្នុងបរិបទនៃការបោះឆ្នោ
ครองดับเปียสนาไอคอนกระไดบ้านในกระคมโลนนิ่งจิตติเมตรัย
ព័ត៌មានមួយទៀតពីគេហទំព័រ លោកមេធាវីជួងជុងងីនឹងដាក់ពាក្យការពារក្តីឲ្យលោកកឹមសុខទៅតុលាការនៅថ្ងៃទី 27ខែកុម្ភៈលោកមេធាវីជួងជុងងីឲ្យដឹងបន្ថែមថាបន្ទាប់មកទៀតគឺលោកនឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់ខ្លួនបានទៅក្រៅឃុំរីឯដំណើរការទៅមុខទៀតយ៉ាងណានោះគឺរងចាំជជែកជាមួយនឹងកូនក្តីជាមុនសិនលោកកឹមសុខបានពឹងពាក់លោកជួងជុងងីឲ្យធ្វើជាមេធាវីការពារក្តីកាលពីថ្ងៃទី 17ចូលបំភ្លឺដោយសារតែមិនទាន់មានមេធាវីក្តីក៏តុលាការនៅតែបន្តនីតិវិធីរបស់ខ្លួនហើយសម្រេចខំខ្លួនបណ្ដោះអាសន្នពន្ធនាគារព្រៃសរគេហទំព័រ និយាយអំពីសិទ្ធិការពារខ្លួនតាមផ្លូវតុលាការនិយាយអំពីសិទ្ធិការពារខ្លួនតាមផ្លូវច្បាប់ជនត្រូវចោទឬជនសង្ស័យមានសិទ្ធិមានមេធាវីបើគាត់អាចពឹងមេធាវីបានដោយខ្លួនឯងតុលាការត្រូវផ្ដល់ឱកាសឲ្យពឹងមេធាវីតែបើគាត់មិនមានលទ្ធភាពពឹងមេធាវីទេនៅក្នុងករណីរឿងឧក្រិដ្ឋគឺតុលាការត្រូវរកមេធាវីឲ្យគាត់ ហើយការដែលទី1គាត់នៅក្នុងរយៈពេលខ្លីទី2គាត់សុំពន្យាពេលដើម្បីសុំពឹងពាក់មេធាវីបើជាតុលាការមិនផ្ដល់ឱកាសឲ្យគឺជាការរំលោភសិទ្ធិគាត់ធ្ងន់ធ្ងរតែម្ដងលោកហ៊ុនសែនប្តឹងលោកកឹមសុខពីបទញុះញង់ឲ្យបង្កចលាចលដោយទាមទារសំណងជំងឺចិត្តចំនួន50ម៉ឺនដុល្លារនិងមួយករណីទៀតក្រោមបណ្ដឹងរបស់រដ្ឋាភិបាលពីបទបរិហាកេដែលទាមទារសំណងដប់លានរៀលឬស្មើនឹង2500ដុល្លារជុំវិញករណីឃាតកម្មលោកបណ្ឌិតកែមលី ចំណាត់ការរបស់តុលាការទាំងតក់ក្រហល់តាមបណ្ដឹងរបស់លោកហ៊ុនសែននេះត្រូវបានពលរដ្ឋជាច្រើនសម្ដែងការសោកស្ដាយនឹងរិះគន់តុលាការថាជាឧបករណ៍ប្រើប្រាស់ដោយរដ្ឋាភិបាលនិងមិនបានដើរតួនាទីផ្ដល់យុត្តិធម៌ឲ្យពលរដ្ឋទូទៅនោះឡើយ ក្រៅពីការព្រួយបារម្ភរបស់ពលរដ្ឋចំណែកតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីវ៉ាងហ៊ីលីក៏សម្ដែងការព្រួយបារម្ភចំពោះការចាប់ខ្លួនអ្នកឃ្លាំមើលសង្គមរូបនេះទាំងមិនទាន់ឆ្លងកាត់ការជំនុំជម្រះក្តីពីតុលាការដែរហើយថាខ្លួននឹងបន្តតាមដានករណីនេះយ៉ាងយកចិត្តទុកដាក់ នៅក្នុងសារអេឡិចត្រូនិចរបស់អ្នកស្រីផ្ញើមកអាស៊ីស្រីកាលពីថ្ងៃទី17ខែកុម្ភៈអ្នកស្រីបន្តថាភាពខ្វះខាតស្តង់ដារច្បាស់លាស់នៅក្នុងការចោតប្រកាន់ពីបទបរិហាកេគឺជាការរំលោភទាំងស្រុងទៅដល់សិទ្ធិរបស់បុគ្គលដែលហ៊ានបញ្ចេញមតិដោយឡែកសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពប៉ារីអំពីកម្ពុជាដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងមានសាខានៅប្រទេសមួយចំនួនទៀតដូចជានៅបារាំងនីដឺឡែននិងកម្ព
ជួយរកយុត្តិធម៌ឲ្យបានត្រឹមត្រូវដើម្បីបញ្ចប់ការរំលោភបំពានច្បាប់ តែការខំខ្លួនលោកកឹមសុខអាចបញ្ចប់ការរិះគន់លើខិតកម្មរបស់លោកកែមលេខបានទេលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានជាបទវិភាកនៃគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាលោកកឹមសុខត្រូវបានតុលាការខំខ្លួនបណ្ដោះអាសន្ននៅប៉ុនធនាគារគឺ 5 ថ្ងៃបន្ទាប់ពីពាក្យបណ្ដឹងរបស់លោកហ៊ុនសែនប្តឹងពីបទប្រមទណ្ឌដែលប្រឈមទៅនឹងការជាប់ទោសពី 2 ឆ្នាំនិងទាមទារជំងឺចិត្ត50ម៉ឺនដុល្លារនេះមិនទាន់រាប់បញ្ចូលបណ្ដឹងទី 2ដែលលោកហ៊ុនសែនប្តឹងលោកកឹមសុខបន្ថែមទៀតការពីឆ្នាំមុនគណៈបកកាន់អំណាចក៏បានប្តឹងអ្នកវិភាគនយោបាយលោកអ៊ូវីរៈពីបទបរិហាកេរ្តិ៍ជាសាធារណៈដោយទាមទារជំងឺចិត្ត10ម៉ឺនដុល្លារបន្ទាប់ពីលោកវិភាគថាគណៈបកក
ជាសំណុំរឿងមួយដែលនាំឲ្យលោកកឹមសុខាបង្ខំចិត្តឃុំខ្លួនឯងនៅក្នុងស្ថានភាពបាក់អប្រហែកកន្លះឆ្នាំហើយមានមន្ត្រីសិទ្ធិមនុស្សបួនរូបនិងមន្ត្រីគយច្បងម្នាក់បន្តជាប់ឃុំមកដល់សប្តាហ៍នេះដោយឡែកករណីលោកកឹមសុខត្រូវបានលោកហ៊ុនសែនប្តឹងពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុយញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលប្រឈមទៅនឹងការជាប់ទោសពីឆ្នាំហើយទារជំងឺចិត្ត50ម៉ឺនដុល
rương lô kèm lây nút cư miên lô xóm rèn xí. Nâng xa mà chấp bật xa phía mà nẹ tiết rụng bò lô cư lô xây thắt là ní. Thế bàn tụt là ca cắt tô mùa chạm cần lá, bàn tò bì thay anh thá. Cần nạ bạc căn ôm nay cho bẹp bọn tên năng khiết tạ cảm nụ. Tại lô xây thắt là ní bàn phía khuôn tới kre bà tệ. Một vị phía này kê hạ tâm bó xâm lên này bà trìa thập bà tài viô đít đạt ai ní bà bằng chìa ai đang bằng thaym tiết tàm rìa lục bằng đất lai mong hay. Nên vị phía này dô bác đại bàn tàm đàn cả ảnh này lục cầm sốc chỗ bóng phía nơi tụt là cả nốt bà miền bà xa thá. Lô hôn sáng của bà ká ở nẹ bẹp bọn nâng khi tất cắm lục kèm lấy trên một xa đập hiếp đôi cả ảnh này vị đầm nà rìa nốt tợp cạch bằng thoi mình tớ rực bóng hai chân bàn khá. Lô dô thay cặp đang bật chán tình năng nẹ rì côn cư mình ai dô rô ca bất bàn lòi. Lô thay rương khi tạc cam lên lục mặt đất cảm lấy bảo tạm đấng cư miền đồng rồi tràn nát đại nẹ sợp xuống trở tại sợp ổng kết đôi chìa video bộ cơ lực cả ra sang cao tích bộ cơ lực star mát trở bàn kê có hát tựa xã xù rì tế rồi đồng rồi ai tiết đại nơi khổ nổ rô bài cạp bình chăng tạm tù rù tù bỏ tế mũi đại miên chùm nông trường thay. Cambodia deadly politics có miền đồng rơi thèm tiết, đôi chí tùm nẹ tùm nông rồi viên chụp xâm lắp cho mươi nữ ảnh nhà thổ dô thiết nữ mũ lật hàn. Chỉ cả các xâm cố rô mặt đăng đại kênh nạ bạc càng ôm nay bắt đăng tới kênh nạ bạc bạc trang rưu bắt đăng nạ đi con rô thạp hi bá, cứ rô thạp hi bá tên tới chân nè chân nệch. Tùa giang cả rần này bắt đăng rô bà lô hào nằm hông, bắt chán tên năng lô xóm rèn xí, bắt đăng rô bà lô xóm xướn, bắt thiên khu tất cả lại kênh nạ bạc bạc trì chôn Campuchia, bắt chán tên năng lô xóm rèn xí, rương cho thác lộ hôn sàn tình like, Facebook, ở rùm tên cả rần này rì con bánh hạp rộng đáng chung mùi nông Việt Nam hông, cứ lô xóm rèn xí tránh cái đầy tiếng ớ, tại cả rần này vì viết chung mùi nông lô hào nằm hông, tội lại cả bà răng bằng cách cái đầy ở mê bạc bạc chán chân hết từ vệnh. Ní, bà tạm lô xóm rèn xí. Trong này, bạn đang trông khói đại lục hôn sàn bắt đăng lục cầm sống ní, nè vì phía tù tìa thá, rồi thạp hị bà tùm nôn cho nè chân nè tiệt hời. Bạn ta, bà rồi thạp hị bà chân nè kết đầy sơ cực bạn đang tạm rời dạ tụt là ca sắp ngày ní, ta rồi thạp hị bà chùm nền rư khát. Lục lại mong hai vị phía thá, bà ca xâm rạch kết đầy đời cho lực ca bất cứ ca đặc nòm nốt miễn ảnh dụng ca dư ông vầy. Bạn ta, bà ca kết đầy khó bị ca bất, rồi bọp nốt nâng ọ ca còm trô, tù chỉ miễn lộn lớp ưu tiên hóa này cả đùa rồi lông rập bò đặc nòm mươi trong nguồn lớp bị phộp lộ. Tụ bấy trên lộ hôn xe bà miền chập khuôn nặng đại công lăng ở tàm khó mơ có đói tại lộ cầm sốc an an thác. Lộn nơi ta ra xa trong hồ này dễ ở với đại bàn mơ khới bị bánh hạ khăn nốt xong cùng. Lộn bàn này dễ thác. Lộn nơi ta ra xa biết đại bàn này dễ tiện tốn tình năng khi tất cảm rập bò lộ càm lấy. Đại lộ tụ tui ở rồi thập hiệp bà bình trên video bị camera sơ vật tập hiệp nơi sát thả ní bình cao tịch. លោកកុលបញ្ញានាយកអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកថាខុំហ្វ្រែលក៏សម្គាល់ថាបណ្ដឹងរបស់គណៈបកកាន់អំណាចដែលទាសសំណូននិងឲ្យដាក់ទោសលោកអ្នកចោទករណីឃាតកម្មលោកកែមលីថាពាក់ព័ន្ធខ្លួនបើជាជំរុញឲ្យមានប្រជាពលរដ្ឋជាច្រើនគាំទ្រអ្នកចោទទៅវិញលោកបានលើកយកឧទាហរណ៍ករណីលោកកំសុកនេះបើតាម Facebook របស់លោកកុលបញ្ញាលោកបន្តថាការសម្រេចរបស់តុលាការអាមេរិកចំពោះក្រុមហ៊ុនកាតិចដែលខ្លាចជាសម្ពាធធ្ងន់ទៅជំពោះរដ្ឋាភិបាលតុលាការជាតិ សហគមន៍ភ្នំបាទធ្វើយុទ្ធនាការរៃអង្គការថាវិការយកដោះស្រាយជីវភាពប្រចាំថ្ងៃលោកអ្នកនាងជាទីមេត្រីក្រឡេកមកអាយព័ត៌មានបង្ហាញពីក្តីលំបាករបស់ពលរដ្ឋភ្នំបាទចំពោះជីវភាពក្រោយពីរដ្ឋាភិបាលបណ្តេញឲ្យមករស់នៅតំបន់ភ្នំបាទត្រូវបានគេហាត់ទំព័រវិទ្យុ RC ស្រីបានចុះផ្សាយឲ្យដឹងថាអតីតប្រជាពលរដ្ឋរស់នៅតំបន់បូរីកេឡាដែលត្រូវបានរដ្ឋាភិបាលនិងក្រុមហ៊ុនផានអ៊ីមេចប្រើកម្លាំងសមត្ថក
អតីតពលរដ្ឋម្ចាស់ដីនៅតំបន់បូរីកាឡាចំនួន 69គ្រួសារនៅក្នុងចំណោមទាំងបូរីសែ 40គ្រួសារដែលត្រូវបានក្រុមហ៊ុនផានអ៊ីមិចដឹកទៅចាក់ចោលនៅតំបន់ភ្នំបានស្ថិតនៅក្នុងភូមិស្រះពោឃុំផ្សារដែកស្រុកពញាឮខេត្តកណ្ដាលបានរៀបចំធ្វើសន្និសីទព័ត៌មានសប្តាហ៍ទី 2ហើយដើម្បីប្រកាសអំពាវនាវរកជំនួយបន្ទាន់ពីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសស្របពេលដែលពលរដ្ឋរងគ្រោះដោយសារតែដីធ្លីទាំងនោះកំពុងជ
ដែលជាយុទ្ធនាការរៃអង្គការថាវិការដែលសារតែជីវភាពប្រចាំថ្ងៃរបស់សហគមន៍លោកស្រីធ្លាក់ដល់ចំណុចសូន្យគ្មានទីជំរកត្រឹមត្រូវអរិយៈពេល 5 ឆ្នាំកន្លងមកនេះខ្វះស្បៀងអាហារធ្លាក់ខ្លួនសូមបាយវត្តបរិភោគសូមទាននៅរមណីយដ្ឋានភ្នំអធរៈឬអេតចៃដែលធ្វើជាកម្មកសំណងនិងរដ្ឋមតោដឹកជាដើមជាពិសេសសប្បុរសជនលែងផ្ដល់ជំនួយដូចមុន លោកស្រីក៏ចង់ឃើញក្រុមតំណាងរាស្ត្រទាំងពីរគណៈបកនយោបាយចុះផ្ទាល់នៅតំបន់ភ្នំបាទដើម្បីពិនិត្យថាតើពលរដ្ឋរស់នៅទីនោះកំពុងជួបភាពលំបាកអ្វីខ្លះការពីឆ្នាំ2017រដ្ឋាភិបាលបានផ្ដល់សិទ្ធិវិនិយោគឲ្យក្រុមហ៊ុនផាន់អ៊ីមេចបានទៅឈូសឆាយបំផ្លាញផ្ទះសម្បែងពលរដ្ឋនៅតំបន់បូរីកេឡាចំនួន325គ្រួសារដើម្បីយកដីអភិវឌ្ឍក្រៃមកពលរដ្ឋខ្លះត្រូវបានអាជ្ញាធរយកទៅដាក់នៅឯទួលសម្បួរនៅ
ក្រុមហ៊ុនគឺមិនស្មើនឹងផ្ទះសម្បែងនឹងដីព្រមទាំងមុខរបរដែលត្រូវបានឈូសឆាយកំទេចនឹងបំផ្លាញចោលនោះឡើយដូច្នោះក្រៅពីអំពាវនាវរកជំនួយពីសប្បុរសជនពួកគាត់ក៏ចង់ទាមទារសំណងបន្ថែមចំនួន 10,000 ដុល្លារប្រសិនចង់ឲ្យពួកគាត់បន្តរស់នៅភ្នំបានហើយបារម្ភកលឲ្យពួកគាត់ទៅរស់នៅភូមិអណ្ដូងសង្កាត់ទួលរកាវិញគឺទាមទារលុយចំនួន 5,000 ដុល្លារនិងផ្ទះថ្មតូច 1 ខ្នង ខាងសហគមន៍ភ្នំបាតធ្លាប់ស្នើឲ្យរដ្ឋាភិបាលនិងក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនចុះដោះស្រាយសំណងបន្ថែមនិងបង្កើតឲ្យមានសាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពនិងផ្សារស្របពេលហេដ្ឋារចនាសម្ព័ន្ធទាំងនេះនៅឆ្ងាយពីទីតាំងដែលពួកគាត់កំពុងរស់នៅ ចិនផ្អាកការនាំចូលខ្ជុងថ្មពីកូរ៉េខាងជើង លោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE បានចុះផ្សាយដូចថា តែចិនផ្ដើមទ្រាំលេងបាននឹងទង្វើរបស់កូរ៉េខាងជើងឬនៅថ្ងៃសៅរ៍ទី18កុម្ភៈនេះរាល់គ្រប់ការនាំចូលខ្ជុងថ្មមកពីប្រទេសកូរ៉េខាងជើងចាប់ពីថ្ងៃអាទិត្យទី19កុម្ភៈនេះទៅភ្លាមតែម្ដងនេះបើតាមសេចក្តីថ្លែងការណ៍ដ៏ខ្លីរបស់ក្រសួងពាណិជ្ជកម្មចិន គេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈក្រសួងពាណិជ្ជកម្មចិនបានបញ្ជាក់ថា ការផ្អាកការនាំចេញមានសុពលភាពភ្លាមនឹងរហូតដល់ថ្ងៃទី31ធ្នូពី2017ប៉ុន្តែក្រសួងមិនបានផ្ដល់ហេតុផលនៃការពន្យល់បំភ្លឺអ្វីទាំងអស់ទាក់ទងទៅនឹងការសម្រេចចិត្តរបស់អាជ្ញាធរក្រុងប៉េកាំងបើតាមភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយុនហាប់កាលពីសប្តាហ៍មុនបានគូបញ្ជាក់ថា ការមិញងដឹកខ្ជុងថ្មមកពីកូរ៉េខាងជើងជាច្រើនត្រូវបានបណ្ដេញចេញមិនឲ្យឡើងចតចូលកំពង់ផែចិនវិនសហូទេវិធានការនេះធ្លាក់មកក្រោយការបាញ់សារល្បងមីស៊ីប៉ាឡេស្ទីរបស់កូរ៉េខាងជើងតែមួយសប្តាហ៍ប៉ុណ្ណោះនិងក្រោយពីក្រុមប្រឹក្សាសន្តិសុខបានចេញសេចក្តីថ្លែងការណ៍អំពីវិន័យឲ្យសមាជិកក្រុមប្រឹក្សាទាំងអស់ប្រឹងប្រែងអនុវត្តតាមការប្រឆាំងទៅនឹងកូរ៉េខាងជើងសូមបញ្ជាក់ថា ចិនធ្លាប់បានប្រកាសកាលពីខែមេសាឆ្នាំ2016ថានឹងផ្អាកការនាំចូលរ៉ែខ្ជុងថ្មដើម្បីជាការអនុវត្តតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មលើរបបភ្ជុងយ៉ាងកុំឲ្យមានចំណូលទៅបំពន់កម្មវិធីនុយក្លេអ៊ែរកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2016ចិនក៏បានផ្អាកការនាំចូលរ៉ែខ្ជុងថ្មពីភ្ជុងយ៉ាងម្ដងរយៈពេល20ថ្ងៃក្រោយពេលដែលក្រុមប្រឹក្សាសន្តិសុខចេញសេច
chnam, chap pi chnam pi pond apram pi tơ, pol kư hok sop pi roi tic ching chnam pi pond apram. Nơi khăn chnam pi pond apram muay, kore khang chương chi pratep krup kong rai kchung thmo ở chân lùng đạp tì buôn, đã bàn luộc mộc chân nơi kchung thmo praman ma pay pi kbiet đọc ra bay liên tao, pol kư miên kong nan đọc buôn kbiet pram pi roi ba preb tân nâng chnam pi pond apram.
លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានបន្តទីបញ្ចប់ហើយនាងខ្ញុំរស់សមរិយាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំរួមជាមួយក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា